នាងខ្ញុំឈ្មោះស៊ីអែមនាងខ្ញុំជាអ្នកជំនាញខាងផ្នែកបច្ចេកវិទ្យាកូនរបស់នាងខ្ញុំប្រើអ៊ីនធឺណិតឬក៏ប្រើទូរស័ព្ទនឹងតាំងពីគាត់អាយុ2ឆ្នាំតែគាត់ចាប់ផ្ដើមប្រើពេញលេញដោយខ្លួនឯងតែម្ដងកុំព្យូទ័រនិងអ៊ីនធឺណិតហ្នឹងនៅពេលគាត់អាយុ76ឆ្នាំដោយសារកត្តា COVID ដែលគាត់ត្រូវរៀនអនឡាញហ្នឹងទើបគាត់ប្រើដើម្បីរៀនអនឡាញហ្នឹងសម្រាប់កូននាងខ្ញុំបើសិនជាបណ្ដោយឲ្យគាត់មើលគឺក្នុងមួយថ្ងៃគាត់ចំណាយពេលច្រើនមែនទែនទៅលើអ៊ីនធឺណិតហ្នឹងប៉ុន្តែខ្ញុំនឹងគ្រួសារមិនលើកទឹកចិត្តឲ្យកូនរបស់នាងខ្ញុំប្រើអ៊ីនធឺណិតរយៈពេលវែងពេកទេដោយសារយើងចង់ឲ្យគាត់ចំណាយពេលដែលក្មេងគួរតែធ្វើដើម្បីពង្រឹងបញ្ញាស្មារតីជាមួយនឹងរាងកាយរបស់គាត់ខាងក្រោមនេះជាវិធីសាស្ត្រងាយៗដើម្បីទប់ស្កាត់ឬក៏កាត់បន្ថយការប្រើអ៊ីនធឺណិតនិងមើលទូរស័ព្ទរបស់កូនរបស់ខ្ញុំទី1រក្សាតុល្យភាពនៃការប្រើប្រាស់បច្ចេកវិទ្យាមិនអនុញ្ញាតឲ្យគាត់ប្រើប្រាស់ឧបករណ៍អេឡិចត្រូនិកផ្សេងៗនៅពេលដែលគាត់ក្រោកពីគេងពេលញ៉ាំបាយនិងមុនពេលចូលគេងមិនហុចឧបករណ៍ឲ្យគាត់ទោះបីជាគាត់យំខ្លាំងប៉ុណ្ណាក៏ដោយទី2ការពារហានិភ័យលើបណ្ដាញអ៊ីនធឺណិតខ្ញុំធ្វើការកំណត់ទៅលើមាតិកាណាដែលគាត់អាចមើលបាននិងគាត់មើលមិនបានធ្វើការ log out នៅរាល់ account ទាំងអស់នៅលើ device ដែលគាត់ប្រើប្រាស់ដូចជា Facebook Telegram Instagram ឬក៏ app ណាមួយដែលថាគាត់ប្រើមិនអនុញ្ញាតឲ្យគាត់ប្រើប្រាស់ social media ដោយខ្លួនឯងមិនបង្កើត account ឲ្យគាត់ប្រើប្រាស់ដោយខ្លួនឯងក្នុងទូរស័ព្ទរបស់គាត់យើងអាចដាក់ SIM ឲ្យគាត់ប្រើទេអាចឲ្យគាត់ប្រើបានត្រឹមតែ YouTube ដែលយើងធ្វើការកំណត់មាតិការួចហើយនឹង app របស់សាលាដែលគាត់ត្រូវរៀនប្រចាំថ្ងៃធ្វើការលាក់ App Store ឬក៏ Play Store នៅក្នុងទូរស័ព្ទដែលគាត់ប្រើហ្នឹងដើម្បីកុំឲ្យគាត់អាច download application ផ្សេងៗបានទី3និយាយជាមួយកូនអំពីរឿងដែលល្អនិងអាក្រក់នៅលើបណ្ដាញអ៊ីនធឺណិតជារៀងរាល់ថ្ងៃខ្ញុំចូលទៅមើលថាតើគាត់ប្រើប្រាស់អ្វីខ្លះនៅលើអ៊ីនធឺណិតហ្នឹងចំណាយពេលខ្លះដើម្បីមើលមាតិកាជាមួយគាត់ហើយនឹងពន្យល់គាត់ពីមាតិកាណាដែលល្អនិងពន្យល់គាត់ពីផលប៉ះពាល់ទៅលើមាតិកាណាដែលអាក្រក់កំណត់រយៈពេលនៃការប្រើប្រាស់អ៊ីនធឺណិតរបស់គាត់និងការប្រើលេងហ្គេមរបស់គាត់ហើយនឹងពន្យល់ពីហេតុផលនិងផលប៉ះពាល់នៃការប្រើប្រាស់រយៈពេលវែងដូចជាប៉ះពាល់ភ្នែកនិងប៉ះពាល់ផ្លូវអារម្មណ៍របស់គាត់ផងដែរដើម្បីជាគំរូដល់កូននាងខ្ញុំនិងស្មាមីក៏ចូលរួមអនុវត្តទៅលើអ្វីដែលបានកំណត់ឲ្យកូនដែរទី4ចំណាយពេលធ្វើសកម្មភាពផ្សេងៗនាំគាត់ហាត់ប្រាណលេងល្បែងផ្សេងៗឬក៏ជជែកគ្នាលេងដើម្បីកុំឲ្យគាត់ទំនេរព្រោះកាលណាគាត់ទំនេរគាត់នឹងសុំលេងទូរស័ព្ទនៅពេលដែលជិះឡានទៅឆ្ងាយដាក់ប៊ិចដាក់សៀវភៅឲ្យគាត់ផាត់ពណ៌ដាក់ឧបករណ៍របស់គាត់លេងដើម្បីឲ្យគាត់លេងនិងជជែកលេងឬក៏លេងល្បែងកម្សាន្តផ្សេងៗដើម្បីកុំឲ្យគាត់ប្រើទូរស័ព្ទក្នុងឡានចំណុចសំខាន់ចុងក្រោយឪពុកម្ដាយគួរតែចំណាយពេលនិងការយកចិត្តទុកដាក់ចំពោះកូនឲ្យបានច្រើនជាទីបំផុតតាមដែលអាចធ្វើទៅបានស្រឡាញ់កូនឲ្យអស់ពីលទ្ធភាពដើម្បីកុំឲ្យកូនចំណាយពេលក្នុងការប្រើប្រាស់អ៊ីនធឺណិតច្រើនពេកពួកយើងជាឪពុកម្ដាយព្យាយាមឲ្យអស់ពីលទ្ធភាពដើម្បីឲ្យកូនរបស់ពួកយើងប្រើប្រាស់ប្រព័ន្ធអនឡាញដើម្បីការសិក្សារៀនសូត្រនិងអភិវឌ្ឍខ្លួនរបស់គាត់និងជាពិសេសមួយទៀតដើម្បីឲ្យគាត់ប្រើប្រាស់ដោយសុវត្ថិភាពនិងជៀសផុតពីហានិភ័យនានាគិតគូរកូនពេលមានស្ងួនប្រើអ៊ីនធឺ